ធម្មតាមានសមិនធម្មតាចង់បាននុងធម្មតាមកសាក្រេស្នេហាតែមនុស្សប្រងធម្មតាដែលខ្ញុំបងប្រាថ្នាគេឲ្យខ្ញុំឯការងងាតែម្នាក់ឯងចង់ធ្វើរឿងធម្មតាមិនទៀមទាអ្វីច្រើនតែគេបែរមិនយល់ឲ្យខ្ញុំខ្វល់ចង់បាយដៃដែលធ្លាប់តែកាន់ពេលនឹងគេប្រលែងសំឡេងដែលធ្លាប់អាយបាយប្រៃទៅជាប្រៃធម្មតាប្រាថ្នាកាយចិនចង់បានភាពស្និទ្ធស្នាលបារម្ភគ្នារាល់ថ្ងៃពេលដែលខ្ញុំធ្វើខុសគេនឹងព្រមអភ័យនឹងបានលើសំដីលើទាំងចិនពេលខ្ញុំតន់ខ្សានឹងជាពីងធម្មតាពីមុំស្រីធម្មតាចង់ឲ្យប្រងធម្មតាបានស្ដាំឮហើយយល់ត្រឹមសូភាងមង្គលតើអាចដល់បានទេបានទេសុំត្រឹមប៉ុណ្ណឹងជារៀងរហូតលបអាយបាយប្រៃទៅជាប្រៃត្រឹមមនុស្សស្រីធម្មតាប្រាថ្នាកាយចិនចង់បានភាពស្និទ្ធស្នាលបារម្ភគ្នារាល់ថ្ងៃពេលដែលខ្ញុំធ្វើខុសគេនឹងព្រមអភ័យនឹងបានលើសំដីលើទាំងចិនពេលខ្ញុំតន់ខ្សាជាពីងធម្មតាពីមុំស្រីធម្មតាចង់ឲ្យប្រងធម្មតាបានស្ដាំឮហើយយល់ត្រឹមសូភាងមង្គលតើអាចដល់បានទេបានទេសុំត្រឹមប៉ុណ្ណឹងជារៀងរហូតកំដោបងត្រឹមពេលគ្មានគេពេលដែលល
ចិត្តមានអូននៅក្បែរទូបងមិនដឹងថាពេលនឹងអូនគិតយ៉ាងណាចំពោះថ្ងៃក្នុងអារម្មណ៍អូនព្រមស្របតាមយ៉ាងណាក៏ស្នេហ៍បងស្នេហ៍បងក្នុងនាមមនុស្សកំដរក៏ចិត្តមិនអាចឈប់បន្តទៅថ្លៃអង្គចិនហើយព្រោះ